Hello សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូបង្រៀនមួយនេះនៅក្នុងវីដេអូនេះខ្ញុំនឹងបន្តមេរៀនមូលដ្ឋានគ្រឹះនៃការរៀនប្រកបពាក្យភាសាអង់គ្លេសយើងបន្តទៀតដែលវីដេអូនេះគឺជាវីដេអូទី7ហើយក៏ជា lesson 7មេរៀនទី7ផងដែរបាទអញ្ចឹងអ្នកទាំងអស់គ្នាសូមមើលទាំងអស់គ្នាអូខេតោះ lesson 7 lesson 7មេរៀនទី7 spelling withg spelling with g ការប្រកបជាមួយនឹង g អូខេនៅក្នុងវីដេអូមុនខ្ញុំបានបង្រៀនអ្នកទាំងអស់គ្នាហើយអំពីសូណាអញ្ចឹងអ្នកទាំងអស់គ្នាដែលផ្លែថាហេតុអីខ្ញុំអានអក្សរនេះអានថា g ពីព្រោះខ្ញុំមិនមែនអានឈ្មោះរបស់វាទេគឺខ្ញុំយកសូរបស់វាមកប្រកបអូខេអញ្ចឹងគឺ g នេះមានសូ g ណាអញ្ចឹងខ្ញុំដាក់ថាប្រកបនឹង gអូខេខ្ញុំអត់ប្រកបនឹងជីងទេខ្ញុំគឺខ្ញុំអានសូអូខេអញ្ចឹងអ្នកតែអត់ទាន់បានមើលអញ្ចឹងអ្នកអរគ្នាអាចទៅមើលវីដេអូទី1ទី2អ្នកអរគ្នានឹងយល់ហើយអូខេតោះឥឡូវយើងអ្នកដែលបានមើលហើយអញ្ចឹងយើងបន្តមេរៀនយើងជាមួយគ្នាអូខេ let's go បាទ lesson 7មេរៀនទី7 spelling with g ប្រកបនឹង g អូខេបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំលើកយកពាក្យចំនួន7ពាក្យដែលប្រកបជាមួយនឹងគឺអូខេដូចតែអ្នកទាំងអស់គ្នាបានឃើញនៅផ្នែកខាងឆ្វេងហើយផ្នែកខាងស្ដាំគឺជាការបកប្រែអញ្ចឹងអ្នកទាំងអស់គ្នាដើម្បីចេះប្រកបអញ្ចឹងអ្នកទាំងអស់គ្នាអាចថាតាមខ្ញុំហើយដើម្បីចេះបកប្រែទាំងអស់គ្នាអាចកត់ត្រាហើយរៀនទន្ទេញណាអូខេអញ្ចឹងការរៀនភាសាគឺត្រូវការការចងចាំដោយការទន្ទេញពាក្យនោះហើយមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចេះប្រកបអានទៀតគឺកាន់តែប្រសើរអូខេតើឥឡូវយើងអ្វីដែលយើងត្រូវចេះគឺការប្រកបអានពាក្យភាសាអង់គ្លេសបើសិនជាយើងអានខុសអញ្ចឹងជនជាតិគេក៏ស្ដាប់អត់បានដែរណាអញ្ចឹងយើងត្រូវចេះអានពាក្យទាំងការចងចាំគឺយើងទន្ទេញរាល់ថ្ងៃទៅគឺយើងចេះហើយតើឥឡូវយើងប្រកបពាក្យទាំងអស់នេះជាមួយគ្នាតែមុនប្រកបខ្ញុំសូមរំលឹកអ្នកទាំងអស់គ្នាម្ដងមួយម្ដងមួយពាក្យសិនណាបាទអញ្ចឹងខ្ញុំនឹងរំលឹកអ្នកទាំងអស់គ្នាអំពីសូនៃព្យញ្ជនៈបាទអញ្ចឹងយើងមើលពាក្យទី1តើមានអក្សរនីមួយនីមួយមានសូបអីខ្លះអញ្ចឹងដើម្បីប្រកបបានយើងត្រូវស្គាល់សូបវាណាអញ្ចឹង B នេះគឺមានសូបបណាអក្សរនេះគឺសូបប A នេះគឺសូប A G នេះគឺមានសូបកបាទអញ្ចឹងនៅពេលដែលយើងស្គាល់អក្សរអញ្ចឹងយើងប្រកបបែបម៉េចអញ្ចឹងអ្នកទាំងអស់គ្នាអាចស្ដាប់ខ្ញុំសិនបាទអញ្ចឹងខ្ញុំនឹងប្រកបអ្នកទាំងអស់គ្នាស្ដាប់អញ្ចឹង B B A A អញ្ចឹងយើង B A យើងអាចថា ba ណា B A ba g bag អូខេ B A ba g bag អូខេឃើញទេអ្នកទាំងអស់គ្នាពិតជាស្រួលអូខេតឥឡូវយើងស្ដាប់ទាំងអស់គ្នាហើយថាតាណាអញ្ចឹងអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំហើយថាតាអូខេតោះបើអាបាគឺបាក់ដល់ទៀតបើអាបាគឺបាក់អូខេសង្ឃឹមថាអ្នកទាំងអស់គ្នាចេះប្រកបណាយើងថាបាក់បាទអញ្ចឹងយល់ពាក្យទី2ណាពាក្យទី2មានលអលឹងលអ៊ីនេះគឺសូអេល S ហើយ G នេះគឺ so good អញ្ចឹងយើងប្រកបមកល S less good យើងថា lack អូខេតើឥឡូវយើងស្ដាប់ហើយថាតាមល S less good lack again ល S less good lack អូខេ very good lack អូខេពាក្យទី3យើងអានយ៉ាងម៉េចបាទអញ្ចឹងយើងមើលទាំងអស់គ្នាណា B B I គឺ so E ណា B E ហើយ G គឺ so good so good ណា B I B big good យើងថា big អូខេតោះទាំងអស់គ្នាថាតាមខ្ញុំ B I big good big B I big good big អូខេ very good next word បាទពាក្យថ្មី pig អូសំទោសបាទ P អ្នកទាំងអស់គ្នា P P មាន so អីបាទ P គឺមាន so ផណាផហើយ I ក៏ so E I G នេះគឺ so good ណាអញ្ចឹងយើងបន្តមក P I P G pig យើងគ្រាន់តែបដូរអក្សរ B នេះមកជា P ណាអញ្ចឹងនេះ big អានេះយើងអានថា pig អូខេ P I P G pig អូខេទាំងអស់គ្នាថាតាមខ្ញុំ P I P G pig again P I P G pig អូខេបាទពាក្យទី5 D មាន so the O គឺ so a អញ្ចឹង the a ហើយ G គឺ so good the a dog dog គឺយើងថា dog អូខេទាំងអស់គ្នាថាតាម the a dog good dog
D, a, da, g, dark. Okay, very good. Bà biết thì phần mùi, dừng ăn đợi mà đấy, bà chẳng dừng mờ, nè. À, số A cứ mình số H, H, U mình số A, nè. H, A, G mình số G, H, A, H, dừng ăn thả H, H, G, dừng ăn thả Hack, okay, hack, okay. Tỏ chẳng dừng thả tạm, nhóm tiếng ọc ní. H, A, H, G, hack. H, A, H, G, hack. Bà, dừng ăn thả hack, okay. Bà, biết thì phẩm phí, dừng ăn, ăn thả mấy. Bà, chẳng dừng mở, nè. Âm in số mở, U cứ số A, nè, U số A. Chẳng mở A, mạc, mạc, G, tôi chia. Mạc, chúng ta thầm mạc, ok? Các bạn nghe thật tám. Mất, á, mạc, ng, mạc. Again, mất, á, mạc, ng, mạc. Ok, very good. Bạn, nè tặng ọc nha, miền lưu xùm lê nhảy tế, bất xanh chìa miền lưu xùm lê rùm khan ấy, chẳng xùm nè tặng ọc nha, chìa sài phòng, chẳng xùm ca, chìa sài tục chìa môn nè. Ok, môn nâng bật to, phía tổ dương. Bạn, xin không thay nè tặng ọc nha, mình bật can, ok? Ta lo dương, mơ mà đoàn thiết trong xôm an bị hay nâng bật cò mà đoàn thiết đâm bây ở này tôi ọc nhé toán ông bị ca bật cò chỉ mùi nâng sâu gỡ đâm bây cũng ở play nó bê đại chuộp nâng bị xếp xếp này bật cò chỉ mùi gỡ này tôi ọc nhé chế bật cò an môn cừu rồi bỏ này tôi ọc nhé tự tiết ok chắc nó bê đại cừu này tôi ọc nhé còn tại an môn này tôi ọc nhé nâng trăm biệt nụ bật tôi hài nhé ok ta lo dương cũng ở khát bế dương cho mò ca an hay nâng อาการประกอบอยู่มาดองเทียนให้ประตอมมาติดคำนึกบอกปลายเอาในตัวอักเนียนะโอเคต่อจับประดามในตัวอักเนียนตัวต่างตามคุณยมนะโอเคต่อจับประดามบากเบอร์อาบากเกบากแลกเลเอเลเกแลกบิกเบอร์อีบิกเกบิกพิกเพอร์อีพิกเกพิกDark, the dark, g dark. Hack, h a hack, g hack. Mac, m a mac, g mac. Okay, ta lấy những bọ prai từng học này. Bạn chẳng biết thì mua những anh thằng bạc, bạc nó như prai thay cả tạp. Okay, bạc nó như prai thay cả tạp. Okay, rồi có cả bộ đài nusray spear nó có cái hào thằng bạc này, nè. Bạn, biết thì biết những anh thằng lag, lag.แรกนั่งยิงปลายถาจึงนะจีเพียสากไม้คือจึงเราบอกจึงหนึ่ง big เปลี่ยนที่ big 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 นั่งยิงปลายถาทมนะตัวปี big คือ small small คือโตนะเปลี่ยนที่บุ้น pig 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 นั่งยิงปลายถาสัตว์จูกหรือก็จูกหนึ่งโอเคเนี่ยต้องเฟสกว่าแล้วนะ but dog dog เปลี่ยนที่พร้อม dog dog ยิงปลายถาชไก่นะ but สุดคำท่านเอาไปแชร์ให้เปลี่ยนนี่โอเคเปลี่ยนที่ประมุ่ยยิงอัฐา hack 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 ยิงปลายถาเอานะบาดจังเนี่ยต้องมีโยนเลยเอาบาดจังเนี่ยต้องมีอันเบอร์รูปเพียบอีกบาดบาดนี่คือคุณไม่ใส่ให้นี่คือมาได้นะมาได้กับวงเอาคุณไม่ใส่จังยิ่งหักโอเคหักมวยที่คือแม็กแม็กจึงไปทำการตึกบาดจังการตึกเนี่ยต้องออกเนี่ยก่อนจะสกอร์อะไรบาดนี่คือการตึกโอเคแม็กเพียร์สาอังเล่ยังอันท่าแม็กยังนั่งกันเฮาทำแม็กบาดเพียร์สาขมายังอันท่าการการตึกโอเคบาดเจ็บยมสังคมทานในออกนี่เจ็บแอนเจ็บประกอบให้ก็โดยจิตเจ็บบอกแผลเนื้อเปี้ยแตงปรุงปีเปี้ยนี่แต่เราหมดนึงเป็นจับวิตาโอพยมเมียน practice มวยโดยวิตาโอรอดองเจ็บนะโอเคเรายึดแอนวอนการประกอบที่มวยขณีนะโอเค practice แอนวอนบาดเจ็บเปี้ยตีมวยพยมสมแอนในออกนี่ประกอบนะบาดบาดสมประกอบบาดBut and good back. Okay, very good. Piety P. Big. Bad. But it good. Big. Yeah, that big. Okay, very good. Piety by pig. Bad. Put it pig good. Pig. Okay. Piety boon. Dog. Bad. Dog. Good. Dog. Okay. Piety pram.God. God, God, the God. Okay, piet ti pramui. Hack. H, a, hack, g,
hack. Okay, very good. And the last word, ពាក្យ ចុង ក្រោយ, mark. Mark. Okay. អាចារ្យ ខ្ញុំ សង្ឃឹម ថា អ្នក ទាំង អស់ គ្នា ចេះ ប្រកប ពាក្យ ទាំង 7 ពាក្យ នេះ ហើយ ហើយ មួយ ទៀត បើសិន ជា ជួប ពាក្យ ថ្មី ថ្មី ដែល ប្រកប ជាមួយ នឹង ង ដែល មាន ង នៅ ក្នុង អតុយ ពាក្យ ណា នៅ ខាង ចុង នៃ ពាក្យ អ្នក ទាំង អស់ គ្នា នឹង អាច ប្រកប បាន ក្រៅ ពី ពាក្យ ទាំង 7 នេះ បាទ អញ្ចឹង នៅ ក្នុង វីដេអូ នេះ មាន តែ ប៉ុណ្ណឹង ទេ អរគុណ ច្រើន សម្រាប់ ការ ទស្សនា Thanks for watching ហើយ បើសិន ជា មាន សម្លេង រំខាន ម្ដង ទៀត ណា បើសិន ជា មាន សម្លេង រំខាន ឬ ក៏ សម្លេង អ្វី មួយ អ្នក ទាំង អស់ គ្នា សូម អធិស្ឋាន ណា ដោយសារ តែ ថ្ងៃ នេះ គឺ ជា ថ្ងៃ មួយ ដែល មាន មនុស្ស ស្លាប់ អញ្ចឹង ណា អូខេ អញ្ចឹង ខ្ញុំ សង្ឃឹម ថា អ្នក ទាំង អស់ គ្នា មិន ប្រកាន់ គេ ចាក់ មីក្រូ អញ្ចឹង អូខេ ហើយ មួយ ទៀត បើសិន ជា ចង់ ទទួល បាន នៅ វីដេអូ ថ្មី ថ្មី ដែល ពាក់ព័ន្ធ ជាមួយ នឹង ការ បង្រៀន ភាសា អង់គ្លេស បែប នេះ ទាំង អស់ គ្នា អាច ចុច subscribe channel របស់ ខ្ញុំ មួយ ទៅ ហើយ ដាក់ រូប កណ្ដឹង នៅ ពេល ដែល ខ្ញុំ ផុស វីដេអូ ថ្មី ថ្មី ទៅ អ្នក ទាំង អស់ គ្នា នឹង ទទួល បាន នៅ វីដេអូ មេរៀន ដែល ខ្ញុំ បង្រៀន ជា បន្ត បន្ទាប់ បាទ អញ្ចឹង នៅ ក្នុង វីដេអូ នេះ មាន តែ ប៉ុណ្ណឹង ទេ អរគុណ ម្ដង ទៀត សម្រាប់ ការ ទស្សនា ហើយ យើង នឹង ជួប គ្នា នៅ វីដេអូ បន្ត បន្ទាប់ ទៀត សុខសប្បាយ